ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទបន្តទៅទៀតគឺខ្ញុំបង្ហាញដល់អ្នកនេះប្រព័ន្ធជាមួយនឹងកុំព្យូទ័រយូបាទូដដែលបាទវគ្គនេះគឺខ្ញុំបង្ហាញដល់អ្នកនេះពីរបៀបផ្លាស់ប្ដូរ time zone ម៉ោងនិងទីកន្លែងដែលយើងប្រើនៅលើកុំព្យូទ័រយូបាទូបាទចង់ដឹងថាគេផ្លាស់ប្ដូរ time zone ដោយរបៀបម៉េចហើយគេប្ដូរនៅកន្លែងណានោះសូមទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នានៅវីដេអូនេះបាទដើម្បីធ្វើការផ្លាស់ប្ដូរអ្នកនេះចូលទៅកាន់ settingបាទបន្តមកទៀតអ្នកទាំងគ្នា scroll រកឲ្យឃើញពាក្យថា date and time បាទបន្តពីនៅនេះចូលមកកាន់ date and time ហើយអ្នកទាំងគ្នានឹងឃើញ automatic date and time ទាញនៅកន្លែងនេះបើអញ្ចឹងបាទអ្នកទាំងគ្នាចង់ធ្វើការផ្លាស់ប្ដូរ time zone មានន័យថាម៉ោងនិងទីកន្លែងដែលយើងប្រើនៅលើកុំព្យូទ័រនេះទៅកាន់ប្រទេសផ្សេងទៅកាន់រដ្ឋផ្សេងអ្នកទាំងគ្នាចុចកន្លែងនេះបាទបាទបន្ទាប់ពីអ្នកទាំងនេះចុចនៅកន្លែងនឹងបិទហើយអ្នកទាំងនេះ select នៅកន្លែង time zone នៅកន្លែងនេះបាទឬអ្នកទាំងនេះចង់បដូរទៅកាន់ប្រទេសណារដ្ឋណាអ្នកទាំងនេះអាចចុចនៅកន្លែងនេះបាទដោយសារថានៅកន្លែងនេះគឺតូចតូចអញ្ចឹងអ្នកទាំងនេះអាចនឹងពិបាកមើលអត់ដឹងថានៅប្រទេសណាដែលយើងចង់ធ្វើការផ្លាស់ប្ដូរទៅអ្នកទាំងនេះអាចចុច search នៅកន្លែងនេះបានអញ្ចឹងឧទាហរណ៍ថាអ្នកទាំងនេះចង់យកទៅប្រទេសកូរ៉េខាងត្បូងអញ្ចឹងដែលគេសើចយកពាក្យ Seoul Korean បាទមកគឺបង្ហាញតែម្ដងបាទគឺម៉ោងប៉ុណ្ណឹងនៅ Seoul គឺនៅម៉ោងប៉ុណ្ណឹងបាទអញ្ចឹងគ្រាន់តែប៉ុណ្ណឹងគឺរួចហើយនេះចុចកន្លែងនេះខ្វែងវិញមកបាទយើងនឹងឃើញនៅកន្លែង Time Zone នេះបានផ្លាស់ប្ដូរទៅកាន់ Seoul គឺកូរ៉េខាងត្បូងបាទប៉ុណ្ណឹងគឺរួចរាល់ហើយហើយមួយទៀតពាក់ព័ន្ធទៅនឹង Time Format បាទនៅនេះចង់ដាក់ម៉ោងឲ្យបង្ហាញជា12ម៉ោងនៅនេះចុច select នៅកន្លែងនេះយកពាក្យ AM PM អញ្ចឹងម៉ោងឲ្យទៅបង្ហាញនៅលើកុំព្យូទ័ររបស់យើងគឺត្រូវបានចែកក្នុងមួយថ្ងៃចែកជា2បាទគឺមាន AM និង PM បាទបើអ្នកនៅនេះចង់ឲ្យបង្ហាញ24ម៉ោងអ្នកនៅនេះដាក់24ម៉ោងអញ្ចឹងទៅបាទបាទអញ្ចឹងយើងគ្រាន់តែបដូរប៉ុណ្ណឹងគឺជាការស្រេចហើយបាទហើយនេះយើងបិទមកគឺកុំព្យូទ័ររបស់យើងបានផ្លាស់ប្ដូរទៅកាន់ម៉ោងហ្នឹងបាទនេះកំពុងតែបង្ហាញម៉ោងនេះគឺម៉ោង 11:32 AM បាទនៅកូរ៉េខាងត្បូងបាទអញ្ចឹងរបៀបនៃការផ្លាស់ប្ដូរ time zone នៅលើ Ubuntu សម្រាប់ Line Nuit គឺគេផ្លាស់ប្ដូររបៀបហ្នឹងបាទជូនពរអ្នកទាំងគ្នាអាចធ្វើបានទាំងអស់គ្នាយើងជួបគ្នានៅវីដេអូក្រោយទៀត